ដំណឹងថ្មីក្តៅក្តៅតំបន់កាលីនីងក្រាដឆ្លាយជាចំណុចវិបត្តថ្មីរវាងរុស្ស៊ីនិងលោកខាងលិចសវាកុំប្រេមតវល់មកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Standard តំបន់កាលីនីងក្រាដដែលជាតំបន់ប្រកណ្ដាលបដាច់មុខរបស់រុស្ស៊ីមានទីតាំងនៅលើដែនសមុតបាល់តិក និងបំបាយចញ២ដីគោកដោយប្រទេសលីទុយានីឡាតវីនិងបេឡារុសបានបង្កឲ្យមានវិបត្តក្ដៅក្គុកថ្មីមួយទៀតនៅក្នុងតំបន់មួយនេះការសម្រេចចិត្តរបស់លីទុយានីក្នុងការរៀបរៀងការដឹកជញ្ជូនតំណែងមួយចំនួននៅក្នុងបញ្ជីតនកម្មរបស់សហភាពអឺរ៉ុបទៅកាន់តំបន់កាលីនីងក្រាដតាមរយៈទឹកដីរបស់ខ្លួនបាននាំឲ្យប្រទេសរុស្ស៊ី នឹងលោកខាងលិចប្រជុំមុខដាក់គ្នាម្ដងទៀតកាលណាដែរសង្គ្រាមឈ្លានពានអ៊ុយក្រែននៅតាមបន្តផ្ទុះឡើងរយៈពេល4ជាង4ខែមកហើយនេះស្របពេលដែររុស្ស៊ីអាចទៅដល់ដំបានការលីនីងក្រាដបានតាមរយៈផ្លូវរត់ភ្លើងកាត់ប្រទេសលីទុយានីដំបានដែរហុំពាត់ទៅដល់សមាជិកអង្គការ NATO មួយនេះបានคล้ายទៅជាចំណុចកណ្ដាលនៃការពិភាក្សា ក្នុងប្រមាណថ្ងៃថ្មីថ្មីនេះកណះផ្លូវរត់ភ្លើងភៀកច្រើនរវាងរុស្ស៊ីនិងដំបានកាលីនីងក្រាបគឺត្រូវឆ្លងកាត់ប្រទេសបេឡារុស្សនិងលីទុយានីនេះឯងជាដំបានយុទ្ធសាសន៍នឹងយោធាសម្រាប់រុស្ស៊ីដំបានកាលីនីងក្រាបក៏ជាកំពង់ផែរុស្ស៊ីតែមួយគត់នៅលើសមរតបាល់តិចដែលมันមានតកកពេញមួយឆ្នាំពីដំបានកាលីនីងក្រាប គឺជាផ្នែកមួយនៃប្រទេសអាឡម៉ង់រហូតដល់ចុងបញ្ចប់នៃសង្គ្រាមโลกលើកទី2ហើយចាប់តាំងពីពេលនោះមកវាជាខិតដាច់ស្រយ៉ាលរបស់រុស្ស៊ីទៅវិញចំណាយបាទចំណាយពាក់ព័ន្ធនឹងការរៀបរៀងការដឹកជញ្ជូនរបស់រុស្ស៊ីរដ្ឋមន្ត្រីការបរទេសលីទុយានីលោកហ្ការីកលីយូសឡែនហ្សាបើគីសបាននិយាយកាលពីបាទសัปดาห์មុននេះថា ទីក្រុងអ្វីលបាននីយុនឹងបានធ្វើសកម្មភាពដោយខ្លួនឯងទីពូលគឺធ្វើតាមការណែនាំរបស់គណៈកម្មការអឺរ៉ុបស្តីពីការដាក់ទណ្ឌកម្មចាប់តាំងពីថ្ងៃទី17ខែមិថុនាកន្លងទៅទន្ទឹមនោះនៅក្នុងការចូលបញ្ជីទណ្ឌកម្មដែលត្រូវបានអនុវត្តដោយប្រទេសលីទុយានីស្ថិតនៅក្រោមការការពាររបស់អង្គការ NATO រូមៀនជុងថ្មលោហធាតុសំណងនិងសំភារៈបច្ចេកវិទ្យាជាដើមគណៈជាការឆ្លោតតោកទីក្រុងមូស្គូក៏បានកោលទោសការរឹតបន្តឹងការដឹកជញ្ជូនតាមផ្លូវដែករបស់របស់ប្រទេសពីប្រទេសរុស្ស៊ីទៅកាន់តំបានការលីនីងក្រាដផងដែរបន្ថែមទៅនេះសហរដ្ឋអាមេរិកក៏បានចូលមកគ្រប់ត្រួតប្រទេសលីទុយានីផងដែរ ហើយបានគំរាមថាការវាប្រហារលើសមាជិក NATO មួយនេះគឺដូចជាការវាប្រហារលើសម្ព័ន្ធមិត្តទាំងមូលរបស់អង្គការ NATO នោះផងដែរគូបញ្ជាក់ជូនថាសហភាពអឺរ៉ុបបានដាក់តន្តកម្មចំនួន6កញ្ចប់ប្រឆាំងនឹងទីក្រុងមូស្គូចាប់តាំងពីការចាប់ផ្ដើមនៅសង្គ្រាមរុស្ស៊ីក្នុងប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈ គណៈកញ្ចប់កំណត់គោលដៅក្នុងចំណោមកញ្ចប់ទាំងនោះគឺផ្ដោតសំខាន់លើលោកប្រធានាធិបតីវ្លាដីមៀពូទីនក៏ដូចជារដ្ឋមន្ត្រីការបរទេសលោកសឺកៃឡាវរូវនិងរួមបញ្ចូលទាំងការហាមខ្វាត់ការនាំចូលប្រេងជុំថ្មនិងការនាំចេញតំណែងប្រណិនប្រណិតជាដើមហើយក៏រួមបញ្ចូលទាំងធនធានគីរូស៊ីនិងបេឡារុស្សពីការប្រាប្រាស់ប្រព័ន្ធបាទ SW I.T. អន្តរជាតិផងដែរប្រភព2 Anatolou អញ្ចឹងបងប្អូនទាំងអស់គ្នាបាទតំបន់ Galininggrad នេះគឺជាខេតដាច់ស្រយាលមួយរបស់រុស្ស៊ីហើយមានកំពង់ផែបាទទឹកជ្រឹងដែលអាចនិយាយបានថាมันមានទឹកកកពេញមួយឆ្នាំដែលធ្វើឲ្យរុស្ស៊ីនឹងងាយស្រួលក្នុងការដាក់ទិនជួនបាទរបស់របណាដើម្បីធ្វើវើ ការចរាចរណ៍លក់ដុំនៅលើទីផ្សារអន្តរជាតិក៏ប៉ុន្តែមកដល់ពេលនេះណាប៉េមនក៏ប៉ុន្តែមកដល់ពេលនេះលីទុយានីបាទលីទុយានីបានបិទមិនអនុញ្ញាតឲ្យមានការឆ្លងកាត់បាទណាបិទមិនអនុញ្ញាតមានការឆ្លងកាត់ អ៊ីចឹងហើយបាររុស្ស៊ីក៏គំរាមលីទុយានីដែរហើយប្រងខ្លូនក៏បតែអង្គការ NATO ចូលខ្លួនមកកາງក្រឹបថាអត់ឲ្យវ៉ៃបារលីទុយានីទីតែបើវ៉ៃលីទុយានីប្រទេសជាសមាជិក NATO ទាំងអស់នឹងលើកទបឲ្យវាយរុស្ស៊ីចោលតែម្ដងបាទវាយរុស្ស៊ីចោលតែម្ដងតែក៏ទៅនឹងអន្តរជាតិបរមានក៏មានតែប៉ុណ្ណឹងដែរជាចំណក្រោយសូមជម្រាបលា